ថ្ងៃនេះចង់ចេញវីដេអូសុំឲ្យម្ចាស់ brand គាត់បកស្រាយបន្តិចថាតាំងពីខ្ញុំប្រើឈុតមកគាត់មកហេតុអីបានឥឡូវរហតែមុនមកគ្រាប់ញិចអត់មានអ្នកគ្នាឃើញទេស្បែកមុខខ្ញុំ record ដល់កាមេរ៉ាស៊ីនតបើសិនជាអត់ជឿទៀតក៏អត់ដឹងនិយាយមិនដែរចារតែមុនញិចមកគ្រាប់ក៏អត់មានដែរសំខាន់មុខគីឡូទៅគីឡូទៅហ្មងឡើងកន្លះ skin លក្ខណៈថាមើលមកគឺដូចស្បែកមុខដូចកញ្ចក់ហ្មងកាន់តែប្រើយូរទៅកាន់តែគីឡូទៅឥឡូវគិតមិនបងនេះជាមួយនឹងម្ចាស់ brand AK7 ចង់សួរបងបញ្ជាក់បែងដាក់អីគេរូបមន្តអីនៅក្នុងលេនេះល្អម៉េះនេះប្រើយូរទៅបាត់មុនបាត់ស្នាមបាត់អីអស់លីងហ្មងសំបីតែមុនមកគ្រាប់ទូចមួយក៏អត់មានដែរនេះចិត្តរនរោមខ្ញុំឡើងសាហាវហ្មងនេះអ្នកគ្នាមើលសាច់លេបាននេះគឺជាលេយប់ដែលខ្ញុំតែងតែប្រើជាប្រចាំណាអ្នកគ្នាអូយជួយបំបត្តិរាល់បញ្ហាលើស្បែកមុខយើងល្អខ្លាំងមែនតើមិនថាមុនធំមុនតូចជាប់ឡើងស្នាមឡើងអាចម៍រុយឡើងសរសៃក្រហមគឺជួយបំបត្តិព្យាបាលបានល្អមែនតើជាមួយនឹងសេរ៉ូម Hya វិញគឺជួយផ្ដល់ជាតិទឹកផ្ដល់ជាតិសំណើមលើផ្ទៃមុខយើងចាជួយចិត្តរនរោមជាពិសេសគឺធ្វើឲ្យស្បែកមុខយើងតឹងភ្លឺក្មេងជាងវ័យអ្នកគ្នាឃើញស្បែកមុខខ្ញុំអត់និយាយទៅសម្រាប់ជាមួយ spray បែបមុខ AK7 នេះវិញមិនថាខ្ញុំលាបជាមួយ skin care ក្រោយពេលលាប skin care ឬក៏មុនពេល make up ក្រោយពេល make up បាញ់ជាប្រចាំអញ្ចឹងម្នាក់គ្នាឃើញស្បែកមុខខ្ញុំអត់ខ្វះជាតិទឹកទេគឺគីឡូអញ្ចឹងហ្មងវាបែបលក្ខណៈថាផ្ដល់ជាតិទឹកផ្ដល់ជាតិសំណើមលើផ្ទៃមុខយើងល្អខ្លាំងហ្មងនិយាយទៅមួយថ្ងៃបាញ់4 10ដងគឺកាន់តែផ្ដល់ជាតិទឹកផ្ដល់ជាតិសំណើមលើផ្ទៃមុខយើងគឺកាន់តែគីឡូអញ្ចឹងអ្នកគ្នាដែលស្រឡាញ់ស្បែកគីឡូស្រឡាញ់ស្បែកមុខដែលមើលមកកន្លះ skin ចាំប្រើបញ្ហាលើស្បែកមុខកុំភ្លេចប្រើប្រាស់ជាមួយឈុតមុខ AK7 ទាំងអស់គ្នាណា។